ជំរាបសួរលោកគ្រូ កូនឈ្មោះហាន់កែចា កូនអានមេរៀនជូនលោកគ្រូ មេរៀនទី33 ពេលចិនលេងអំណាចមើងមើងមើងជាសូរជួនចិនលេង សិស្សទាំងឡាយចេញពីបន្ទប់រៀនប្រកបទឹកអេះដោយទឹកមុខរីករាយ នៅក្នុងទីធ្លាធំទូលាយ សិស្សានុសិស្សនាំគ្នាលេងល្បែងជាក្រុមជាក្រុម ពួកគេលេងឃ្លី លេងម៉ាត់ លោតអន្ទាក់ លេងត្រេះ លេងវែក លេងបាចធំ លេងបាល់ និងលេងទាត់សី និងលេងទូនិងទូ សិស្សខ្លះអង្គុយជជែកគ្នាក្រោមដើមឈើមានម្លប់ត្រថឹងត្រថៃ សិស្សខ្លះទៀតរត់ប្រឡែងគ្នាយ៉ាងសប្បាយ នៅក្នុងបណ្ណាល័យមានសិស្សជាច្រើនកំពុងអានសៀវភៅ កុមារាកុមារីទាំងឡាយគួរលេងល្បែងណាដែលមានប្រយោជន៍ និងមិនឲ្យបណ្ដាលបណ្ដាលឲ្យមានគ្រោះថ្នាក់។ កូនសូមជម្រាបលាលោកគ្រូ។